ធារដ្ឋហើយបច្ចុប្បន្នខ្ញុំជានិស្សិតថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់សុខភាពសាធារណៈចំនួនទី2នៅក្នុងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលហើយបច្ចុប្បន្នខ្ញុំមានតួនាទីបម្រើការងារនៅក្នុងអង្គការអន្តរជាតិមួយនៅក្នុងទីក្រុងភ្នំពេញដែលយើងធ្វើការផ្ដោតសំខាន់ទៅលើការថែទាំសុខភាពរបស់ប្រជាជននៅក្នុងសហគមន៍ហើយមូលហេតុដែលខ្ញុំចាប់អារម្មណ៍រៀននៅជំនាញសុខភាពសាធារណៈនេះខ្ញុំសូមលើកយកហេតុផល3ដើម្បីជំរាបជូនបងប្អូនទាំងអស់គ្នាហេតុផលទី1គឺតកតងទៅនៅធនធានមនុស្សនៅក្នុងប្រទេសកម្ពុជារបស់យើងធនធានមនុស្សនៅក្នុងជំនាញសុខភាពសាធារណៈគឺយើងនៅមានចំណុចខ្វះខាតដែលជាហេតុមួយពេលដែលយើងរៀនចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់សុខភាពសាធារណៈនេះទៅគឺយើងមានឱកាសនៅក្នុងការទទួលបានការងារមួយដែលល្អប្រសើរជាងជំនាញផ្សេងផ្សេងចំណុចទី2ខ្ញុំសូមលើកឡើងពីការតាក់ទងទៅនឹងការជួយលើកកម្ពស់សុខភាពរបស់ប្រជាជននៅក្នុងសហគមន៍ទាំងមូលមានន័យថាពេលដែលយើងមានជំនាញផ្សេងពីជំនាញសុខភាពសាធារណៈយើងអាចជួយតាក់ទងទៅនឹងលើកកម្ពស់សុខភាពប្រជាជននៅក្នុងសហគមន៍បានទេដោយសារអីយើងមិនដឹងពីមូលដ្ឋានគ្រឹះការថែទាំសុខភាពក៏ដូចជាការអនុវត្តនៅវិធីសាស្ត្រផ្សេងផ្សេងដើម្បីធ្វើឲ្យសុខភាពយើងល្អប្រសើរហើយនឹងចំណុចចុងក្រោយតកតងទៅនឹងការទីផ្សារការងារនៅពេលដែលយើងរៀនចប់យើងអាចធ្វើការនៅក្នុងស្ថាប័នជាស្ថាប័នអង្គការតកតងទៅនឹងសុខភាពយើងក៏អាចធ្វើការនៅក្នុងមន្ទីរពេទ្យដែលទូទៅទីរបស់យើងនៅក្នុងមន្ទីរពេទ្យជាអ្នកចងក្រងនៅឯកសារគោលនយោបាយផ្សេងផ្សេងឬក៏ឯកសារខ្លួនច្បាប់ផ្សេងផ្សេងដើម្បីឲ្យអ្នកដែលជាអ្នកដែលទទួលបន្ទុកព្យាបាលគឺគាត់អាចយកទៅប្រើប្រាស់បានក៏ដូចជាយើងអាចធ្វើការនៅក្នុងស្ថាប័នរដ្ឋឬមួយក៏ស្ថាប័នឯកជនផ្សេងផ្សេងបានដូចគ្នាបាទសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍សិក្សានៅក្នុងជំនាញបរិញ្ញាបត្រជាន់ខ្ពស់សុខភាពសាធារណៈក៏ដូចជាបរិញ្ញាបត្រជាន់ខ្ពស់ Epidemic សានៅក្នុងឆ្នាំសិក្សា2022នេះសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលក៏មានផ្ដល់ជូននៅអាហារូបករណ៍ដូច្នេះសូមបងប្អូនរស់រាល់ឡើងដើម្បីដាក់ពាក្យចូលរៀននៅថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ទាំងពីរនេះដែលមាននៅក្នុង Telegram បានបង្ហាញសូមអរគុណនិងសូមជូនពរបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យនៅក្នុងការដាក់ពាក្យចូលរៀនជំនាញសុខភាពសាធារណៈនៅក្នុងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលសូមអរគុណ